ដែលបានរៀបចំដោយយុវតីយុវកិត្តិយសអង្គរដ្ឋមន្ត្រីជាទីរាប់អានអរុនសួស្តីជាកិច្ចចាប់ដើមតាំងនាមអគ្គសុរ៉ាយនិងធម្មពលនៃព្រះរាជាណាចក្រកម្ពុជាខ្ញុំសូមថ្លែងអំណរគុណដល់ក្រសួងសេដ្ឋកិច្ចពាណិជ្ជកម្មនិងឧស្សាហកម្មប្រទេសជប៉ុននិងវិជាថានសារជ្រាវសេដ្ឋកិច្ចអាស៊ាននិងអាស៊ីបូព៌ាដែលបានរៀបចំវេទិកាបណ្ដាញចាប់យកប្រើប្រាស់និងស្តុកកាបូនទុកនៅអាស៊ីដើម្បីពិភាក្សាអំពីការប្រើប្រាស់បច្ចេកវិទ្យាចាប់យកប្រើប្រាស់និងស្តុកកាបូនទុកក្នុងតំបន់អាស៊ាននិងអាស៊ីបូព៌ាជាពិសេសក្នុងអំឡុងពេលដែលតំបន់នេះកំពុងត្រូវការផ្លាស់ប្តូរពីប្រព័ន្ធថាមពលដែលផ្អែកលើឥន្ធនៈហ្វូស៊ីលមកជាប្រព័ន្ធថាមពលដែលស្អាតជាងមុនការកាត់បន្ថយឧស្ម័នកាបូននៅក្នុងតំបន់អាស៊ានពិតជាមានសារៈសំខាន់ណាស់ ពីព្រោះវាជាផ្នែកមួយនៃមេគីប្រកបដោយចីរភាពដើម្បីប្រយុទ្ធប្រឆាំងនឹងបម្រែបម្រួលអាកាសធាតុនៅក្នុងអំឡុងពេលដែលចំណែកនៃឥន្ធនៈហ្វូស៊ីលនៅក្នុងរបាយថាមពលបច្ចុប្បន្នរបស់អាស៊ានមានប្រមាណ 70%ហើយចំនួននេះនឹងបន្តកើនឡើងថែមទៀតនាពេលអនាគតដើម្បីទប់ទល់នឹងកំណើននៃសេដ្ឋកិច្ចត្រូវការថាមពលបន្តទៀត កម្ពុជាក៏បានបន្តពឹងផ្អែកលើអន្តរជាតិហ្វូស៊ីលនៅអន្តរជាតិហ្វូស៊ីលដើម្បីរក្សានិរន្តរភាពនៃសន្តិសុខថាមពលនិងកំណើនសេដ្ឋកិច្ចរបស់ខ្លួនផងដែរដូចនេះការប្រើប្រាស់អន្តរជាតិហ្វូស៊ីលតាមរបៀបមួយស្អាតដែលប្រើប្រាស់វិជាជីវៈចាប់យកប្រើប្រាស់និងស្តុកកាបូនទុកគឺជាកត្តាដ៏ចាំបាច់បំផុតហើយដល់អស់លោកលោកស្រី ក្នុងនាមជាភាគីអនុសញ្ញាបំរែបំរួលអាកាសធាតុក្នុងក្របខ័ណ្ឌអង្គការសហប្រជាជាតិកម្ពុជាបានដាក់បង្កល់នូវសេចក្តីប្តេជ្ញាចិត្តរបស់ខ្លួនក្នុងការចូលរួមចំណែកថ្នាក់ជាតិឆ្លើយតបនឹងបំរែបំរួលអាកាសធាតុកាលពីឆ្នាំ 2015កន្លងទៅនេះកម្ពុជាទទួលស្គាល់អំពីសេចក្តីត្រូវការក្នុងការចូលរួមចំណែកប្រយុទ្ធប្រឆាំងនឹងបំរែបំរួលអាកាសធាតុតាមគោលការណ៍ជាបញ្ហារួមក៏ប៉ុន្តែ ការទទួលខុសត្រូវនិងសមត្ថភាពប្រទេសនីមួយៗខុសៗគ្នាជាមួយនឹងសិទ្ធិក្នុងការអភិវឌ្ឍប្រកបដោយជារូបភាពរបស់ប្រទេសដែលកំពុងអភិវឌ្ឍកម្ពុជាគឺជាប្រទេសមួយដែលបញ្ចេញអស្ម័នកាបូនតិចតួចហើយក៏ជាប្រទេសដែលប្រឈមមុខពោះទល់នឹងផលប៉ះពាល់បង្កើតឡើងដោយបម្រែបម្រួលអាកាសធាតុផងដែរដូចនេះវិធីការថ្ងៃនេះគឺជាឱកាស សូមមានសម្រាប់ចែករំលែកចំណេះដឹងនិងបទពិសោធន៍ស្ដីពីបច្ចេកវិទ្យានៃការចាប់យកប្រើប្រាស់និងស្តុកកាបូនទុកដែលមានទស្សនវិស័យប្រើប្រាស់កាបូននិងស្តុកទុកកាបូននៅក្នុងអូស្មាន់ដែលភាយចេញពីការប្រើប្រាស់អន្តរជាតិហ្វូស៊ីលជាពិសេសក្នុងវិស័យថាមពលអាដាមអស់លោកលោកស្រីក្នុងឆ្នាំ 2020នេះប្រភពផ្គត់ផ្គង់ថាមពលបឋមរបស់ប្រទេសកម្ពុជារួមមាន 60% បានមកពីការប្រើអន្តរជាតិហ្វូស៊ីលក្នុងនោះមានជួថ្មនិងប្រេងនិង 40% ទៀតបានមកពីប្រភពថាមពលកកើតឡើងវិញរួមមានវារីអគ្គិសនីប្រភពថាមពលដែលដោយពន្លឺព្រះអាទិត្យនិងជីវមន្តបើតាមបើមើលតាមទិដ្ឋភាពមួយទៀតចំណែករបស់អន្តរជាតិហ្វូស៊ីលមានប្រមាណ 45% នៃអនុភាពដំណើរសរុបនៅកម្ពុជានៅពេលដែល 50% ទៀតជាចំណែករបស់ ប្រភពថាមពលកកើតឡើងវិញរួមមានពរីកិសនីប្រភពថាមពលដែលដោយពលព្រះទឹកនិងជីវមន្តដូចនេះយោងតាមស្ថិតិបច្ចុប្បន្នប្រទេសកម្ពុជាបានរួមចំណែកយ៉ាងច្រើនរួចទៅហើយក្នុងការបញ្ចូលចំណែកដ៏មួយដ៏ធំនៃប្រភពថាមពលកកើតឡើងវិញទៅក្នុងប្រភពផ្គត់ផ្គង់ថាមពលបឋមនិងទៅក្នុងលំហនៃប្រភពថាមពលទោះជាយ៉ាងនេះក្តី កម្ពុជានៅតែយល់ឃើញថាប្រភពថាមពលរបស់យើងខ្ញុំនៅបន្តពឹងផ្អែកលើការប្រើប្រាស់អន្តរជាតិហ្វូស៊ីលនាពេលអនាគតដូច្នេះហើយវាជាសេចក្តីត្រូវការចាំបាច់ក្នុងការធានាថាអន្តរជាតិហ្វូស៊ីលដូចជាខ្ញុំថ្មប្រេងនិងអូស្មាន់ធម្មជាតិជាដើមត្រូវបានប្រើប្រាស់តាមរបៀបមួយស្អាតជាងមុនតាមរយៈការដាក់ឲ្យនៅវត្តបច្ចេកវិទ្យាចាប់យកប្រើប្រាស់និងស្តុកកាបូនទុកមួយដែលមានតម្លៃសមរម្យ យោងតាមទស្សនៈខ្លួនខ្ញុំផ្ទាល់រដ្ឋណាយើងនៅតែបន្តប្រើប្រាស់អន្តរជាតិហ្វូស៊ីលការប្រើប្រាស់អន្តរជាតិហ្វូស៊ីលតាមបច្ចេកវិទ្យាមួយស្អាតដូចជាបច្ចេកវិទ្យាខ្ជួងថ្មស្អាតនិងបច្ចេកវិទ្យាចាប់យកប្រើប្រាស់ក្នុងស្តុកទុកកាបូន
នឹង ខ្លាយ ទៅ ជា ការ ចាំ បាច់ ក្នុង ការ ប្រយុទ្ធ ប្រឆាំង នឹង បម្រែ បម្រួល អាកាស ធាតុ ជា ទ្រង់ ព្រៃ ធំ តាម មជ្ឈបាយ នេះ យើង ប្រហែល ជា អាច មាន លទ្ធភាព កំណត់ កម្រិត តាម ឡើង នៃ សុទ្ធន ហភាព សកល ត្រឹម 2 អង្សាសេ ប៉ុណ្ណោះ នៅ ចុង សតវត្ស នេះ អាដាម អនុស្រី ទោះបី ជា ស្ថិត ក្នុង បរិបទ COVID-19 យ៉ាង ណា ក្តី មូលនិធិ រូបិយ វត្ថុ ពិភព លោក IMF បាន ព្យាករណ៍ ថា សេដ្ឋកិច្ច កម្ពុជា នឹង មាន សន្ទុះ ឡើង វិញ លឿន ជាង គេ ក្នុង លំដាប់ ថ្នាក់ លេខ 3 ក្នុង តំបន់ អាស៊ាន ហើយ នឹង ប្រែ ក្លាយ ជា ប្រទេស ដែល មាន កំណើន សេដ្ឋកិច្ច លឿន ជាង គេ បង្អស់ ជាមួយ នឹង ការ ព្យាករណ៍ កំណើន ក្នុង រង្វង់ 6.9% នៅ ឆ្នាំ 2025 ជាក់ស្ដែង មុន ឆ្នាំ 2020 នៅ ពេល ដែល សេដ្ឋកិច្ច នៅ កម្ពុជា មាន កំណើន ជា មធ្យម ក្នុង រង្វង់ 7% ក្នុង 1 ឆ្នាំ តម្រូវ ការ ថាមពល បាន កើន ឡើង ជាមួយ នឹង អត្រា មួយ ដ៏ ខ្ពស់ គឺ ចន្លោះ ពី 15 ទៅ 23% ដូច្នេះ បើ ការ ព្យាករណ៍ របស់ មូលធិ រូបិយ វត្ថុ ពិភព លោក នេះ ពិត ជា ត្រឹម ត្រូវ មែន នោះ កម្ពុជា រំពឹង ថា តម្រូវ ការ ថាមពល របស់ ខ្លួន នឹង កើន ឡើង ខ្ពស់ ក្នុង អត្រា មួយ ប្រហែល ទៅ នឹង កម្រិត មុន ពេល COVID-19 ឬក៏ ខ្ពស់ ជាង នេះ រហូត មក ដល់ ពេល បច្ចុប្បន្ន នេះ ល្បាយ ថាមពល នៅ កម្ពុជា ពឹង ផ្អែក លើ ប្រភព ផលិត ជា ប្រពៃណី គឺ ធ្យូង ថ្ម និង វារី អគ្គិសនី ប៉ុន្តែ បើ យើង ប្រមាណ មើល ឆ្ពោះ ទៅ ឆ្នាំ 2040 ខាង មុខ បច្ចេក វិទ្យា ប្រភព ថាមពល ផ្សេង ផ្សេង ដែល រួម មាន បច្ចេក វិទ្យា ផលិត ថាមពល ដោយ ប្រើ អូស្មាន ធម្មជាតិ និង បច្ចេក វិទ្យា ថាមពល កកើត ឡើង វិញ នឹង ដើរ តួ នាទី ដ៏ សំខាន់ ក្នុង ល្បាយ ប្រភព ថាមពល ចម្រុះ របស់ កម្ពុជា នៅ ពេល នោះ គោល បំណង កាត់ បន្ថយ ការ បញ្ចេញ អូស្មាន ទឹក កញ្ចក់ យើង ខ្ញុំ បាន នៅ កំពុង សហការ ជាមួយ ធនាគារ អភិវឌ្ឍន៍ អាស៊ី ADB ធ្វើ ការ អភិវឌ្ឍ ប្រព័ន្ធ អាគុយ ស្តុក ថាមពល នៅ ក្នុង ទ្រង់ ទ្រាយ ធំ ដើម្បី ផ្ដល់ កលានុវត្តភាព ក្នុង ការ អភិវឌ្ឍ ថាមពល កកើត ឡើង វិញ បន្ថែម ទៀត ជាមួយ គ្នា នេះ យើង ខ្ញុំ កំពុង សហការ ជាមួយ ដៃគូ ផ្សេង ផ្សេង ទៀត ដើម្បី អភិវឌ្ឍ គម្រោង ប្រសិទ្ធភាព ថាមពល ផង ដែរ ប៉ុន្តែ បន្ថែម ពី លើ នេះ បសិន បើ បច្ចេក វិទ្យា ចាប់ យក ប្រើ ប្រាស់ និង ស្តុក កាបូន ទុក នេះ អាច ដាក់ ឲ្យ ធ្វើ អាជីវកម្ម និង ប្រើ ប្រាស់ សម្រាប់ បណ្ដា ប្រទេស កំពុង អភិវឌ្ឍ និង ប្រទេស ជុំវិញ ពិភព លោក បាន នោះ គឺ ជា ការ កែ ទម្រង់ មួយ ក្នុង ការ កាត់ បន្ថយ ការ បំភាយ អូស្មាន កាបូន ជា សកល ដូច្នេះ ខ្ញុំ ជឿ ជាក់ យ៉ាង មុត មាំ ថា ការ ផ្គុំ គ្នា នៃ ឥន្ធនៈ ស្អាត ថាមពល កកើត ឡើង វិញ និង បច្ចេក វិទ្យា ស្អាត ចាំបាច់ ត្រូវ តែ ពន្លឿន និង ដាក់ ឲ្យ អនុវត្ត នៅ ក្នុង ប្រព័ន្ធ ថាមពល របស់ យើង ខ្ញុំ ជាមួយ គ្នា នេះ ដែរ ការ ដាក់ ចេញ នៅ បរិស្ថាន គតិ យុត្ត ពាក់ព័ន្ធ នានា បង្ក លក្ខណៈ ងាយ ស្រួល ដល់ ការ ផ្លាស់ ប្ដូរ ជា បណ្ដាល នៃ បច្ចេក វិទ្យា នៃ ប្រព័ន្ធ ថាមពល នេះ កម្ពុជា នឹង ធ្វើ ការ តាម ដាន យ៉ាង យក ចិត្ត ទុក ដាក់ លើ ការ វិវត្ត និង ការ ដាក់ ឲ្យ អនុវត្ត នៅ បច្ចេក វិទ្យា ស្អាត ទាំង នេះ អាដាម លោក ជំទាវ ភ្ញៀវ កិត្តិយស អស់ លោក លោកស្រី ជា ទី រាប់ អាន ជា ចុង ក្រោយ ខ្ញុំ ពិត ជា មាន សេចក្តី សង្ឃឹម ដ៏ រីករាយ យ៉ាង ក្រៃ លែង ដែល បាន ទទួល នៅ បទ ពិសោធន៍ ថ្មី ថ្មី ពី តំណាង ប្រដាប់ បណ្ដា ប្រទេស អាស៊ាន និង អាស៊ី បូព៌ា ដែល បាន ចែក រំលែក អំពី អតិភិប ចាំបាច់ នានា ដើម្បី គ្រប់ គ្រង ការ ផ្លាស់ ប្ដូរ ប្រភព ថាមពល ទៅ ជា សេដ្ឋកិច្ច ដែល បំភាយ អូស្មាន កាបូន ទាប ជា ថ្មី ម្ដង ទៀត ឆ្លៀត ក្នុង ឱកាស នេះ ខ្ញុំ សូម ថ្លែង អរ គុណ ឲ្យ ស្មោះ ចំពោះ ក្រសួង សេដ្ឋកិច្ច ពាណិជ្ជកម្ម និង ឧស្សាហកម្ម នៃ ប្រទេស ជប៉ុន និង វិជា ថា ស្រាវ ជ្រាវ សេដ្ឋកិច្ច អាស៊ាន និង អាស៊ី បូព៌ា ព្រម ទាំង អ្នក ចូល ទាំង អស់ ដែល បាន ធ្វើ ឲ្យ វេទិកា នេះ មាន ភាព ទាក់ទាញ ខ្ពស់ ខ្ញុំ សូម លើក ទឹក ចិត្ត ឲ្យ ភាគី ទាំង អស់ ចូលរួម ពិភាក្សា យ៉ាង សកម្ម ក្នុង វេទិកា នេះ និង សូម ជូន ពរ ឲ្យ វេទិកា នេះ ទទួល បាន លទ្ធផល ជោគជ័យ និង ប្រកបការ ខ្ញុំ សូម ជូន ពរ អាដាម លោក ជំទាវ អស់ លោក ស្រី មានសុខភាព ល្អ និង ទទួល បាន ជោគជ័យ គ្រប់ ភារកិច្ច និង ការងារ សូម អរគុណ